សួស្តីប្រិយមិត្តទាំងអស់គ្នាបានវិលមកជួបគ្នាជាបន្តទៀតហើយបាទជាមួយនឹងអត្ថបទសារព័ត៌មានថ្មីៗប្រចាំថ្ងៃពី Channel Totalhd ក្មេងស្រីអាយុ13ឆ្នាំម្នាក់ត្រូវទឹកគួចបាត់នៅរមណីយដ្ឋានក្បាលឆាយបាទប្រិយមិត្តទាំងអស់គ្នាដែលអញ្ជើញមកថ្មីមិនទាន់បានចុចពាក្យថាជា Subscribe Like និង Share បាទកុំភ្លេចជួយចុចពាក្យថាជា Subscribe Like និង Share បាទដើម្បីទទួលបាននៅអត្ថបទសារព័ត៌មានថ្មីៗប្រចាំថ្ងៃពី Channel Totalhd ផងដែរបាទមានសេចក្តីរាយការណ៍មួយថាក្មេងស្រីម្នាក់អាយុ13ឆ្នាំត្រូវបានទឹកគួចបាត់នៅក្នុងរមណីយដ្ឋានក្បាលឆាយពេលដែលក្មេងនោះកំពុងលេងទឹកជាមួយនឹងក្រុមគ្រួសារនៅកាលពីវេលាម៉ោងប្រហែល1រសៀលនៅថ្ងៃទី21ខែតុលាឆ្នាំ2020ក្រោយពេលដែលទទួលដំណឹងនេះភ្លាមអាយ៉ាដាមគួយចម្រើនអភិបាលខេត្តព្រះសីហនុបានអញ្ជើញចុះដោយផ្ទាល់ជាមួយនឹងក្រុមមន្ត្រីជំនាញនិងបុគ្គលិកសង្គ្រោះដើម្បីអន្តរាគមន៍រុករកជួយក្មេងស្រីនោះស្របពេលនោះដោយសារតែមានល្បាក់ថ្មនិងកម្លាំងទឹកហូរខ្លាំងពេកប្រតិបត្តិការរុករកត្រូវជួបការលំបាកក្រុមការងារជួយសង្គ្រោះបានប្រឹងប្រែងស្វែងរកតែរកមិនឃើញហើយក៏សន្និដ្ឋានថាក្មេងស្រីរងគ្រោះអាចនឹងបាត់បង់ជីវិតក្នុងល្បាក់ថ្មទោះជាយ៉ាងណាក្តីគិតមកដល់ពេលប្រលប់ថ្ងៃទី21ខែតុលាឆ្នាំ2020គេមិនទាន់រកឃើញក្មេងស្រីនោះនៅឡើយទេកិច្ចបន្តរុករកបានអូសបន្លាយដល់ម៉ោង6ល្ងាចនៅតែមិនទាន់រកឃើញដោយសារស្ថានភាពយប់ងងឹតនិងល្បឿនទឹកហូរបោកចុះខ្លាំងទើបអាដាមគួយចម្រើនសម្រេចដកកម្លាំងរុករកឡើងគោកឡើងវិញជាបណ្ដោះអាសន្នលុះព្រឹកឡើងដល់ថ្ងៃទី22ខែតុលាឆ្នាំ2020នេះកម្លាំងប្រតិបត្តិការបានចុះរុករកបន្តហើយកាលពីវេលាម៉ោង 7:08 ព្រឹកសមត្ថកិច្ចនិងក្រុមជួយសង្គ្រោះបានបញ្ជាក់ថាសពក្មេងស្រីរងគ្រោះត្រូវបានរកឃើញហើយសូមបញ្ជាក់ថាក្មេងស្រីរងគ្រោះបានលេងទឹកជាមួយនឹងក្រុមគ្រួសារក្រោយមកក៏រអិលជើងធ្លាក់ចូលក្នុងល្បាក់ទឹកក្នុងតំបន់ទឹកធ្លាក់ក្បាលឆាយសង្កាត់មួយក្រុងព្រះសីហនុក្មេងស្រីរងគ្រោះមានឈ្មោះថារឿងបញ្ញាអាយុ13ឆ្នាំជាសិស្សរៀននៅខេត្តបាត់ដំបងបច្ចុប្បន្នស្នាក់នៅបណ្ដោះអាសន្ននៅអូ5ភូមិ5សង្កាត់4ក្រុងនិងខេត្តព្រះសីហនុបាទប្រិយមិត្តទាំងអស់គ្នាបាទនេះជាដំណឹងដ៏សោកស្ដាយមួយដែរក្មេងស្រីម្នាក់បាទឈ្មោះថារឿងបញ្ញាអាយុ13ឆ្នាំបាទបានបាត់បង់ជីវិតហើយនៅពេលដែលទៅលេងទឹកនៅក្នុងរមណីយដ្ឋានក្បាលឆាយបាទទឹកធ្លាក់ក្បាលឆាយនៅឯក្រុងព្រះសីហនុក៏រអិលជើងធ្លាក់ចូលទៅក្នុងល្បាក់ទឹកធ្វើឲ្យបាត់បង់ជីវិតហើយការរុករកពីអភិបាលខេត្តក៏ដូចជាក្រុមមន្ត្រីជំនាញហើយរហូតមកដល់ព្រឹកថ្ងៃទី22នេះទើបតែរកឃើញបាទគឺក្មេងស្រីនឹងគឺបានបាត់បង់ជីវិតទៅហើយយើងពិតជាចូលរួមសោកស្ដាយមែនទែនចំពោះការបាត់បង់ក៏ដូចជាការធ្វើប្រហែចំពោះក្រុមគ្រួសារហើយយើងមិនទាន់ដឹងថាយ៉ាងម៉េចបានជាក្រុមគ្រួសារគាត់បាទធម្មតាការលេងទឹកមេត្តាក្រុមគ្រួសារក៏ដូចជាមនុស្សចាស់ចាស់ដែលទៅជាមួយនឹងបាទមេត្តាមើលគ្នាឲ្យបានល្អបាទមិនថាក្មេងមិនថាចាស់ទេជាពិសេសគឺនៅពេលដែលអត់មានអាវការពារឬក៏បាទអត់ចេះហែលទឹកអីហ្នឹងគឺត្រូវទៅលេងកន្លែងណាគឺត្រូវការពារគ្នាជួយមើលគ្នាបាទជៀសវាងនៅគ្រោះថ្នាក់ផ្សេងផ្សេងបាទមិនថាកន្លែងណាទេបាទបាទអរគុណប្រិយមិត្តទាំងអស់គ្នាអ្នកដែលមិនទាន់បានចុចពាក្យថាជា Subscribe Like និង Share បាទកុំភ្លេចជួយចុចផងបាទហើយជួបគ្នានៅអត្ថបទសារព័ត៌មានថ្មីថ្មីជាបន្តទៀតហើយប្រុងប្រយ័ត្នទាំងអស់គ្នាចំពោះបញ្ហាគ្រោះទឹកចំនួននេះបាទសូមអរគុណ